Ở đây bao nhiêu? Xong tao sẽ bay đến bài chất hay cho cô chất tao ba này, bọn cô sẽ bài chất đây. បងពិតមែនមិនក៏បងចាំបាច់កិច្ចមកពីអូនខ្ញុំក៏ថាពួកយើងអត់មានអីត្រូវនិយាយគ្នាបន្តទៀតទេយើងគួរតែរស់នៅរៀងខ្លួនទៅម្យ៉ាងបងផាក៏មានគ្រួសារថ្មីដែរហើយរស់នៅមានសុភមង្គលទៅហើយមិនក៏បងគិតថាខ្ញុំមានក្តីសុខបងដឹងថាខ្ញុំខុសចិត្តប៉ុណ្ណាអូនបងថាអូនខុសចិត្តខ្លាំងណាស់អូនគ្មានក្តីសុខនោះទេឯនេះអង្គកំពុងទៅតាមរកកូនតែរកយ៉ាងណាក៏រកមិនឃើញទោះបីជាបុផាខំប្រឹងម្នាក់យ៉ាងណាក៏នៅតែមិនឈ្នះលោកស្រីរ៉ាឌីដដែលណាហើយទៅវិញទៅបើសិនជាគាត់ដឹងថាបុផាមករកខ្ញុំនោះគាត់នឹងខឹងតែគាត់អាចនឹងធ្វើបាបកូនខ្ញុំហើយនឹងបុផាបន្ថែមទៀតបងយើងទៅរកកូនពួកយើងជាមួយគ្នាទៅណាបានហើយខ្ញុំរវល់ណាស់ចាំមានពេលជាមួយផាច្រើនទេហើយទៅវិញទៅអាយ៉ាងកូនស្រីអ្នកមានដែលមានឋានៈសម្រាប់ដូចជាបុផាមិនគួរណាមកនិយាយជាមួយខ្ញុំទេគេរ៉ាន បងសុំទោសបងបានការបងធ្វើអូនខូចចិត្តខ្លាំងជាងមុនទៀតតែបើបងមិននិយាយបែបនឹងទេអូននឹងត្រូវម្នាក់អូនស្រីបន្ទោសថែមទៀតណាបងសន្យាហើយប្រាជ្ញាចិត្តថាបងនឹងប្រឹងប្រែងកែខ្លួនឯងពេលនេះឲ្យក្លាយទៅជាមនុស្សដែលមានគោលជំហរដែលអាចតាមរកនឹងជួយខ្លួនស្រីយើងមិនឲ្យបបាក់បែបនឹងទៀតទេបារឿង
ណែហេតុបងប្រកកណែស្បៃរឿងលឿនណាស្បៃរឿងបាយរឿងណែម៉េចឯងចង់ដេកឲ្យថ្ងៃជាអ្នកមានមែនហេម្សិលមិញខ្ញុំប្រាប់ឯងថាម៉េចថាឲ្យឯងនេះរូតខោកញាប់ដៃញាប់ជើងទៅដាំបាយជាងសាច់ជ្រូកជាងពងទាហើយទៅបើកហាងព្រោះយើងនេះអត់ទៅជួលបុគ្គលិកមកឲ្យនាំតអស់លុយយើងឯងអញ្ចឹងឲ្យឯងលះដៃលះជើងទីយកអត់មាននៅសើងមើលសើងមើលហ្នឹងឯណាម៉េចឯងភ្លេចឯងហេនៅស្ពឹកស្ពឹកចឹងរស់ស៊ីមិនតាន់គេតានាងតែម៉ែឲ្យមកស្មានហ្នឹងទៅតែមក4កន្លះហ្នឹងម៉ែណាឯងឈប់ហៅយើងថាម៉ែទៀតណាឯងគ្មានសិទ្ធហៅយើងថាម៉ែព្រោះពាក្យថាម៉ែនេះឯងហៅជាមួយយើងម៉ែ7ឆ្នាំហើយអញ្ចឹងល្មមគ្រប់គ្រាន់សម្រាប់ឯងហើយហើយម៉ោង4នេះក៏អស់ចាយសម្រាប់ឯងនោះតវ៉ាឯងមកម៉េចម៉ែឈប់ស្រឡាញ់កូនណាម៉ែណាម៉ែក្បត់ពាក្យសន្យាណែហេតុឯងទៅចាំស្អីអាពាក្យសន្យាហ្នឹងពាក្យសន្យាគាត់និយាយពាក្យសន្យាទេកុំទៅទុកក្នុងចិត្តស្អីមកម៉េចណែល្មមណាតើដាំបាយអ្នកទៅបើកហាងបើកអីអត់មានទៅធ្វើតែខ្ជិលអោដៃអោជើងមួយចឹងឯណាលឿននិយាយថាស្អីអោយនោមស្រឡឹងស្រឡក់ស្រឡឹងស្រឡក់អាតូចចិត្តញាក់ញក់ហ្នឹងມັນចោលហ្មងណាប្រយ័ត្នស៊ីពតទាំងព្រឹកឯងព្រោះឯងមិនជាកូនយើងទៀតឯណាអូនអើយបងចង់បានកាហ្វេដកគោមួយណាចាំបងចាំតិចមកចាំមីងជួយណែណែធ្វើស្អីដែរធ្វើស្អីយើងប្រើឯងឲ្យហាន់សាច់ជ្រូកហើយទៅរៀបចំហាងហ៎មិនបានជួយឆុងកាហ្វេវិញហ៎ខ្ញុំឃើញនឹងតូចស្បាយរឿងម្នាក់ឯងធ្វើការងារច្រើនខ្លាចនាងធ្វើអត់ទាន់បើខ្ញុំជួយលោកស្រីมันចាំបាច់ចេះខុសទូនីតិទេគេអត់បានដសារតែចិត្តល្អទេយើងប្រើធ្វើអីធ្វើហ្នឹងបើយ៉ាងតែបាត់ក្នុងការងារតាំងអីយំស្រីតែយើងឡើយអើលើទៅធ្វើការខ្លួនឯងកូរ៉ាដែលស្លាញ់ញោមសូមបីតែម្ដងកូរ៉ាក៏តែយកញោមមកចាំដើម្បីផលប្រយោជន៍ទេណែដល់មើកសឹកអីទៀតចាំកាហ្វេលឿនណែអូនអើយចាំតិចណាបានហើយមួយពីរអានេះទុកចាក់ឆ្នោតមួយទៀតចំណេញតិចមិនទេណាអានេះចាំលោកស្រីអឺអស់កិច្ចការឯងហើយអញ្ចឹងឯងទៅផ្ទះបើឯងនៅទៀតយកបកាត់ទីស្ចាក់ក្នុងសំខាននេះណែយើងប្រើឯងទៅផ្ទះមិនបើឯងទៅលាងចានអញ្ចឹងបើឯងសំញ៉ាំច្រើនមិនហ៎
តែចាងច្រើនណាលោកស្រីយើងហៅឯងតាឯងតាទៅកុំតវ៉ាច្រើនពេកណាអត់មិនស្អីទេព្រមលេងចាស់បាយរឿងទៀងចាស់លឺលឺតិចអោអូនមើលមើលសើសើបែកម៉ែថ្ងៃនឹងមកឆ្លាញ់កូនឯងថៅអត់មិនក៏ឯងចូលចិត្តសួរយើងសំនួរដែរដែរចឹងតែប៉ុណ្្នឹងឯងអត់យល់ដែរហីហាចឹងមានន័យថាកន្លងមកម៉ែចង់បងខ្ញុំដើម្បីព្រោះតែយើងឆ្កល់ដែរទៅសាលាទៅរៀនបកែតែគ្រាន់ប៉ុណ្្នឹងឯងគិតអត់យល់សោះយើងប្រើឯងចឹងឯងគួរតែយល់ទេតែយើងគិតតែមិនចំពោះឯងស្បាយរឿងអត់ឆ្លត់អីបកែដែរណែណែបាមកពីសាលាហើយចូលទៅផ្លាក់កាផ្លាក់អីអត់មាននំអសាំញ៉ាំអីច្រើនដល់ហ្នឹងឯងមានការងារកូនណាណាម៉ាប្រោស្បាយរឿងគ្រប់ការងារទាំងអស់ហើយណាដល់នឹងទៅរៀនទៀតនេះជាទង្វើខុសច្បាប់ហ៎ម៉ែណែអត់មានមកខុសច្បាប់ខុសអីនៅហ្នឹងឯងហើយបើកូននៅតាវ៉ាដែរដែរហើយព្យាយាមស្ទឹកណាជាមួយស្បាយរឿងទៀតម៉ែនឹងដេញស្បាយរឿងចេញពីផ្ទះល្អអត់ហ៎អស់ណាស់អត់ខ្ញុំមកចាប់ទុកអូនស្បាយរឿងជាសាច់ញាតិខ្ញុំមិនអាចធ្វើមើលស្បាយរឿងហត់ហើយលំបាកតែឯងចឹងឯងបាច់ព្រមមិនបានព្រមស្អីទេយើងប្រើឯងថាម៉េចអញ្ចឹងក៏មកតាវ៉ាច្រើនជាមួយយើងពេកអ្នកណាម៉ែណាកូនឡើយណាលឿនចុះទៀតណែលៀងចានឲ្យលឿនលឿនណាអ្នកអាចតដាំបាយដាំអីអ្នកអាចយើងនឹងកូនយើងហូបណាអត់មានមើលធ្វើធ្វើទេណែនៅសាចាំមកទៅយកឆ្នាំលៀបអើយស្បៃរឿងហេស្អីនឹងស្បៃរឿងមិនបាយចានយើងអត់ចឹងហ៎ដៃនឹងកាន់ណាត់ជាប់ហ៎ឥឡូវឲ្យលួយមកបេះហ៎ពុយញ៉ឹងនឹងចេញម្ដងមិនដៃដៃនឹងខំនឹងកាន់មកជាប់ពុយនឹងអីចេញម្ដងហ៎មិនបាយចានយើងចឹងហ៎ឆ្លាប់មកអានបើចង់និយាយមកវិញអញបើនេះសាប់ឡងមួយបើនេះអីបើនេះអត់បើនេះអីមកស្មៃណាបើនំវាយស្បៃរឿងចឹងហើយចុះអត់មើលហ៎ចាននេះបែកអស់អត់ឃើញហ៎រឿងមួយក៏ឯងខឹងយើងព្រោះឯងហ៎បានបោកចានយើងចោលអាស្បៃរឿងឯងឯងឈប់ខ្លាចស្មៃកុំមកស្បៃរឿងមកកូនសុំបោះម៉ែអើកូនសុំតលក៏មានចិត្តណែមកពីមិញហ្នឹងពីក្ដៅពេកតើក៏អត់ប្រយ័ត្នក៏វាជ្រុលហៅកូនសុំតម៉ែណាម៉ែកុំវាយកូនអីនាងឯងនេះរឹងរឹងក្បាលខ្លាំងណាស់នាងស្បៃរឹងម៉ែកុំវាយស្មៃនាងម៉ែកូនសុំបងកូនសុំបងម៉ែម៉េចឯងកូនម៉េចឯង
ម៉ែសំទោសគាត់ណាម៉ែសំទោសម៉ែគ្មានចេតនាទេគាត់ឯងឈឺខ្លាំងអត់ហ៎ណែណែនៅទូរស័ព្ទទៀតខំចែកលឿនណែចែកលឿនណែម៉ែសំទោសណាគាត់ណាម៉ែគ្មានចេតនាទេកូនឈឺខ្លាំងអត់ហ៎ឈឺខ្លាំងអត់ម៉ែសំទោសណាគាត់ណាប៉ុណ្ណឹងម៉ែឡើងស្បាយរឿងសម្រាប់សណាដៃកាតុនជាណែអត់អីបងម៉ែធ្វើកាបានថតអីទេសម្រាប់សឹងទៅតែអត់តន់ជាទេហើយណាមួយធ្វើកាហត់ពេញមួយថ្ងៃអីអត់អីបងនេះនេះគុណឯងចៃនឹងខកណាហាធ្វើមិនបានក៏ត្រូវធ្វើដែរយ៉ាម៉េចបានដាក់ដៃមុតមុតមុតប៉ណ្ណឹងគុកអាគុកអែលកាទេធ្វើអត់មានលុយខ្ជិលទេប្រែហើយគុកម៉ែញ៉ាំសំមុនស្បៃរឿងមិនចំមិនចំមកធ្វើនេះអំរាយណាម៉ែណេតខ្លួនឯងនៅក្មេងណាអញ្ចឹងខ្លួនឯងមិនយល់អីទេណាអឺខ្លួនឯងឆាប់មួយទឹកហើយទៅធ្វើលំហាត់ណាតោះម៉ែកូនសុំមើលបងឯងនឹងម៉ែស្រឡាញ់កូនអត់ស្រឡាញ់មកខ្លួនឯងជាកូនកាត់របស់ម៉ែមិនបានខ្លួនឯងសុំម៉ែអញ្ចឹងអញ្ចឹងម៉ែស្បៃរឿងក៏ស្រឡាញ់ស្បៃរឿងដូចជាម៉ែស្រឡាញ់ខ្ញុំអញ្ចឹងម៉ែសាកិនមើលបើកូនជាស្បាយរឿងវិញមកព្រោះចឹងអត់ណែណិតកូនឯងកំសួរសំនួរណាដែលវាមិនអាចទៅរួចបានអត់ម៉ែថាស្រឡាញ់កូនតែធៀបប៉ាត់ម៉ែបានស្រឡាញ់កូនឯងណែណិតម៉េចបានកូនឯងគិតអញ្ចឹងអើកូនឯងឆាប់ទៅមួយទឹកហើយទៅសម្រាកណាកូនឯងទៅខ្វល់អីស្បាយរឿងនេះមិនដឹងថាកូនចាស់អ្នកណាផងហ្នឹងដឹងមានពូចពងអីអាម៉េចអាម៉ាអីទេបើសិនជាល្អជាស្មានតែម៉ែអត់នឹងជួបបោះបងចោលអីអីខ្វល់លីកូនតោះទៅបើទៅនៅស្លាក់ស្លាំងអីទៀតខណៈប៉ុណ្ណឹងសក់បោកក្នុងអេលអេលនោះណាអាគេនិយាយគេអីហ្នឹងលំមកគេនឹងផ្នែកស្លាក់ស្លាំងហ្នឹងមើលមើលសើសើដល់ហ្នឹងតែមកយើងមិនចោលចិត្តឯងហ្នឹងតោះនេះនេះជាកន្លែងថ្មីបងឯងឯងដេកនៅកន្លែងហ្នឹងឯងមិនចាំបាច់ទៅដេកក្នុងទៀតទេដេកហ្នឹងឯងហើយមើលនេះក្រឡុំមានចោលមានចាំងចូលផ្ទះយើងមើលមើលយឹមជាបងយើងផងណាអត់មានធ្វើមុខភ្នែកស្លើស្លើដាក់យើងឯងប្រាប់ហើយហាតាមមុនណាយើងគិតថាឯងនេះជាប់សាច់ឈាមជាមួយយើងទើបយើងនិយាយធ្វើល្អដល់ឯងខ្លះទៅតែលើអត់ទេឯងគ្រាន់តែជាអ្នកដតីហើយឯងគួរទៅយល់ឯងថារវាងម្ចាស់ផ្ទះនឹងអ្នកបំរើនេះឯងគួរធ្វើបែបម៉េចដើម្បីឲ្យម្ចាស់ផ្ទះនេះគេសប្បាយចិត្តឯងយល់អត់ស្បាយរឿងម៉ែធ្វើបែបនេះដាក់ស្បាយរឿងបងបាក់ធំមើលខ្លាំងណាបងធំមិនបានទេតែយើងជិះពីទីនេះហើយបងបានសំឡើងបានខ្លះដែរជាងអាចបដិសន្ធិបាន
ហើយខ្ញុំយើងសុំការងារគេធ្វើដើម្បីលុយយហាបានឯងឈប់ហៅយើងថាម៉ែទៀតណាឯងគ្មានសិទ្ធហៅយើងថាម៉ែព្រោះពាក្យថាម៉ែនេះឯងហៅជាមួយយើងម៉ាន7ឆ្នាំហើយព្រោះឯងមិនជាកូនយើងទៀតទេណាណែដល់មើកមើកសឹកសឹកអីទៀតទៅចាំកាហ្វេលឿនណាលៀងចានឲ្យលឿនលឿនណាមិនអាចតែដាំបាយដាំអីអញយើងនឹងកូនយើងហូបណាអត់មានមើកសឹកសឹកទេណែហើយស្អីនឹងស្បែករឿងម៉េចម៉េចបាយចានយើងអត់ចឹងហ៎ដៃនឹងកាន់អត់ជាប់ទេអាឡេអាលួយមកម៉េចហ៎អូបិញនឹងនឹងចេញម្ដងឯងដៃដៃនឹងកាន់បងកាន់មកចុកអុយនឹងអេចឹងម្ដងហ៎មិនមិនបាត់បាយចានយើងអញ្ចឹងហ៎ឈប់មកអាលឿនអញ្ចឹងយើងអុយអញអុយនេះនេះនេះខ្លួនឯងថ្ងៃនេះក្រកណាហ៎ធ្វើមិនបានក៏ត្រូវធ្វើដែរយ៉ាងម៉េចកាន់ដៃមុតមុតមុតប៉ណ្ណឹងគូអាគូអែលកើតទេធ្វើអត់មានលុយខ្ជិលទេប្រាប់ហើយគក់តែយើងធ្វើបែបនឹងមិនសមទេបងហើយច្បាស់ជាម៉ែគាត់ខឹងបងជាមិនខានហើយគាត់ថែមទាំងខឹងខ្ញុំទៀតបងខ្វល់ហើយគាត់ខឹងហើយខឹងហើយអ្វីដែលបងខ្វល់នោះគឺសុបាយរឿងឯងជឿបងណាបងឯងលេងបាក់ទៀតហើយប៉ះតែបងពួកយើងធ្វើបែបហ្នឹងអត់សមទេហើយណាមួយពួកយើងនៅក្មេងៗទៀតបើមានបញ្ហាអីពួកយើងជួយគ្នាមិនកើតឬបងច្បាស់ចិត្តហើយថាបងនឹងការពារស្បៃរឿងបើជាមួយម៉ាបងវិវាកការពារស្បៃរឿងតែបើជាមួយអ្នកផ្សេងបងមិនអាចណាគេធ្វើបាបឬក៏វាយស្បៃរឿងនេះណែក៏អាប់បើឯងមិនបាច់ដាក់ក្នុងទូស្អីទៀតទេហើយចុះវាបាត់តែបាត់អីអូឬមួយក៏វារត់ចេញពីផ្ទះអញ្ចឹងក៏ល្អដែរមិនចាំបាច់អស់បាយអង្គរយើងទៀតស្អីខ្លួនចរិតញាក់ញក់ធូបដូចខ្លួនឯងនឹងអស់ចានអញ្ចឹងខ្លួនចរិតគួរឲ្យជ្រិញយើងទៅរកកូនប្រុសយើងវិញល្អជាងណាត់ក៏មិនដឹងស្មៃរឿងក៏មិនដឹងរឿងមួយក៏វានាំកូនយើងរត់ណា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 ត់ឈឺលបងណាឈប់ឈប់ភ្លាមឈប់ដល់ពេលនេះហ្នឹងម៉ែម៉ែឯងនេះសាហាវខ្លាំងណាស់ស្បៃរឿងឯងហ៊ាននាំកូនប្រុសយើងរត់ផងហ្នឹងណាអាចចរិតមិនជាដកខ្ញីឃើញប្រុសមិនបាននេះមិនថាអ្នកមានថាអ្នកក្រឯងតាក់ទាំងអស់អត់លើកលែងសុបបីតែកូនប្រុសរបស់យើងម៉ែប៉ាម៉ែចង់វាយម៉ែវាយខ្ញុំចុះស្បៃរឿងគេពេញកំណត់នេះមកឯងគឺខ្ញុំជាអ្នកកឹតព្រួយខ្ញុំទៅភ្នែកខ្ញុំមិនអាចត្រមើម៉ែវាយស្បៃរឿងរាល់ថ្ងៃចឹងឯងនេះម៉ែម៉ែស្ដាប់មិនច្រឡំទេមែនទេតែកូនឯងយល់ស្បៃរឿងធំជាងម៉ែមែនទេម៉ែម៉ែស្ដាប់បាត់ច្រឡំទេបានយើងមិនវាយឯងក៏បានដែរឯងឆាប់ចេញពីចាស់យើងទៅតើតែឯងបានទេទៅកូនយើងនៅនេះ
ទៅបើម៉ែស្បាយរឿងទៅខ្ញុំក៏ទៅដែរតែបើម៉ែស្បាយរឿងនៅខ្ញុំក៏នៅទីនេះដែរអញ្ចឹងមានន័យថាបើម៉ែឲ្យស្បាយរឿងនៅខ្លួនឯងនៅហ៎មែនទេម៉ែតែម៉ែត្រូវមានលក្ខខណ្ឌមកខ្ញុំម៉ែហាមវាយធ្វើបាបស្បាយរឿងទៀតបានម៉ែសន្យាក៏បានដែរថាមុននឹងម៉ែធ្វើអីនេះម៉ែនឹងគិតឲ្យមិនធ្វើបាបគេខ្លាំងពេកទេចឹងស្បាយរឿងតើយើងចូលទៀតវិញញ៉ាំស្បាយរឿងនឹងឯងសាហាវខ្លាំងហៀនយកកូនប្រុសយើងធ្វើជាស្នន់ផងហ៎ចាំមើលយើងនឹងធ្វើឲ្យឯងដឹងដែរម្ដងញ៉ាំស្បាយរឿងកូនប្រុសយើងយើងស្រឡាញ់ថ្នាក់ថ្នមគេខ្លាំងណាស់មិនដែលហ៊ានប្រើគេឲ្យធ្វើអីទេតែឯងវិញប្រើកូនប្រុសយើងសពគ្រប់បែបយ៉ាងទាំងអស់ថ្ងៃនេះយើងមិនធូរដៃឯងសិនចុះដល់ពេលណាដែលយើងអាចជន់ឯងបានយើងនឹងជន់ឯងឲ្យលានដាត់តែម្ដងចាំមើលចុះនាងស្បៃរឿងណែរៀបចំរួចនៅបងថាហួចអីប្រញាប់គេញស្បាយរឿងឯងគេញណិតឆាប់ទៅគេញស្អែកញ៉ាំទៅហៀនផងតែមុនទៅគេញម៉ែត្រូវមានលក្ខខណ្ឌមកខ្ញុំមួយសិនរឿងរៀនណាបើម៉ែឲ្យអូនស្បាយរឿងឈប់ចឹងណានាងនឹងអាចខកអនាគតម៉ែណិតម៉ែងួយដេកចាមានការអីស្អែកចាំនិយាយតទៀតថ្ងៃហ្នឹងម៉ែអារម្មណ៍អត់ល្អណាតោះឆាប់គេញមកទៅសិនអីចាំពេលទៅណាចាំធ្វើលំហាត់មួយគ្នាបានយ៉ាំចេះស្ដាប់គ្នាចឹងណិតហ៎កូនត្រូវតែរៀនខ្លួនអត់មានជាប់គ្នាជាមួយស្បាយរឿងទេម៉ែកូនក៏ជាមនុស្សអូនស្បាយរឿងក៏ជាមនុស្សនឹងក៏ចង់ចេះនឹងក៏ចង់មានអនាគតដែរម៉ែហើយវាយ៉ាងម៉េចណាកូនចង់តែរៀនជាមួយស្បាយរឿងហើយស្បាយរឿងរៀបចំខ្លួនហើយអីចឹងកូនជម្រាបលាម៉ែទៅសិនហើយតើម៉ែកូនតរៀនចង់មានន័យថាម៉ែក៏អនុញ្ញាតឲ្យអូនស្បាយរឿងតរៀនដែរជម្រាបលាម៉ែហេតុអីបានជាកូនក្មេងម្នាក់ពីម្សិលមិញនេះវាមានភាពជាងយើងអញ្ចឹងហេយើងមិនឲ្យវាចំណេញលើយើងទេគម្រោងការរបស់យើងមិនអាចបរាជ័យបានទេយើងត្រូវតែហូបវិធីសាស្ត្រអីដើម្បីកុំឲ្យនាងនេះរស់នៅសុខស្រួលអីសោះទឹកទឹកអ
្ញុំចិត្តទៅរៀននៅក្រៅប្រទេសហើយនាងតូចណាស់ណាមិនគុំឃើញនាងមកទីនេះអញ្ចឹងតើខ្ញុំគួរធ្វើយ៉ាងម៉េចទៅមិនថាខ្ញុំរងចាំយូរប៉ុណ្ណាទេខ្ញុំត្រូវតែជួបនាងតូចនោះឲ្យបានអូខ្ញុំស្គាល់តែនាងតូចតាបើសិនខ្ញុំទៅរកនាងប្រហែលជាឃើញគេពីរឿងអ្នកជាពាក្យលួយជាពាក្យអត់ដែរសងហ្មងណាអូមានយឿនណាត់ណាណាត់មកហូបបាយកូនមកពីដប់ជាងហើយណាប្រយ័ត្នតែឈឺណែអលឿនអាហ្នឹងទុកឲ្យស្បាយរឿងធ្វើព្រោះមួយថ្ងៃអត់មានបានជួយអីម៉ែតិចសោះហើយលឿនរីម៉ែម៉ែហូបមុនណាកូនសុំជួយធ្វើឲ្យស្បាយរឿងសិនម៉ៃអីចឹងតែបើសិនជាឈឺកុំហោះគ្រប់យ៉ាងមកពីស្បាយរឿងហីព្រោះស្បាយរឿងអ្នកប្រើកូនធ្វើស្បាយរឿងបានប្រើកូនធ្វើម៉ែកូនធ្វើខ្លួនឯងតាតមកឲ្យប៉េះហ្មងណាអឡូសាណែអឺមកចៃមានត្រូវខ្លះអត់វៃតែអីនេះខ្ញុំត្រូវអាពីរលេខមួយហើយអ្នកអើយហើយចោអាបីលេខយើងហ៎មានត្រូវអត់អត់ទេស្អីទេអាបីលេខក៏មិនត្រូវអាពីរលេខក៏មិនត្រូវកុំហោះគ្រប់យ៉ាងមកស្បាយរឿងហ្នឹងណាឲ្យយើងនេះខឹងវាហល់ល្ភឹកជេរវាហល់ល្ភឹកបានយើងសួយចាក់ស្អីមិនដែលត្រូវសោះមនុស្សអីក៏ចង្រៃចង្រៃមកម៉េះមកចាក់ធ្វើតាំងពីដើមមករហូតដល់ហ្នឹងម៉ែណែមកឈួរធ្វើស្អីទៀតឆាប់ទៅយកទឹកទៅចាក់ចាំឲ្យយើងអលឹតមិនឃើញយកបកដកហាយអីចាស់ម៉ែម៉ែអ្នកណាម៉ាក់ឯងហ៎យើងដែរតែយកអោឯងបានម្ដងទៅយើងអោឯងហៅថាលោកស្រីលោកស្រីម៉ែឯងមានយកខួរឯងហ្នឹងកត់ត្រាមកបន្តិចសោះហ្មងអីហ៎អលឹតមកមកសើកសើកហ្នឹងអូនមកអានេះជាពាក្យលុយក៏មិនខ្ចីសងឯងទៀតតែឯងទៅទៀតថាឯងនឹងកំណាញ់ស្វត់អីណាណៃទៀតឡោះចិត្តអក្រក់ចិត្តអីទៀតឡោះទឹកនឹងត្រជាក់មកពីយើងក្តៅក៏ហល់ក៏ហាយហ្នឹងហើយបានយើងទៅប្រើឯងអត់ទៅយកទឹកត្រជាក់ជែកមកហ្នឹងមិនចង់លឺយើងមែនហ៎អត់ទេលោកស្រីខ្ញុំអត់មានបំណងចង់ទេបានហើយតលៀងចានអត់មានកិច្ចវេះណាមិនចង់ទុកឲ្យយើងធ្វើទៀតមែនហ៎តលឹតនាងតូច
ាងតូចសុខសប្បាយអត់តែមើលទៅនាងតូចដូចជាមិនសូវស្រស់បោះសោះមានរឿងអីមែនណែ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 អេធ្វើស្អីណែអេធ្វើស្អីណែអញចង់ធ្វើស្អីហ៎ឬមួយឯងគឺជាអាក្មេងប្រុសម្នាក់ដែលបង្ហួតស្បាយរឿងមិនអោយចូលរៀនហ៎បើយើងចាំមិនខុសទេគឺឯងហ្នឹងឯងចឹងឯងឆាប់ចេញចេញមីងមីងស្អីយើងបានតែយកពូឯងពីកណ្ដាលហ៎ឈប់មកញ៉ែអាញ៉ៃជាមួយក្មេងបំរើនៅក្នុងផ្ទះយើងទៀតដឹងអត់ក្មេងបំរើក្មេងបំរើមានន័យថាម៉េចមានន័យថាម៉េចគឺជាសិទ្ធិរបស់យើងឯងស្បាយរឿងចូលផ្ទះមីងម៉ែគំទីណែស្បាយនៅខាងខាងពេញម៉ែពីអានក្រិចដៃណាត់កូនឯងឈប់កាន់ជើងវាទៀតទៅកូនអត់ឃើញទេថាវាកាន់ជើងអាក្មេងប្រុសម្នាក់នោះជាងកូនឆ្ងាយកូនឯងអត់មានឃើញទេហ៎មីងឆាប់លែងដៃទេមីងឈប់ធ្វើបែបនេះភ្លាមតែធ្វើបែបនេះទៀតខ្ញុំនឹងប្តឹងមីងឯងឯងប្តឹងទៅឯងមានសិទ្ធិអីមកប្តឹងយើងយើងអត់មានបានធ្វើស្អីឯងទេគឺប្រឹងមីងប្តឹងមីងវិបត្តិធ្វើបាក់ក្មេងហ្នឹងហើយមីងចាប់លេខណៃភ្លាមមកញ៉ឹងតូចបាយដឹងម៉ែមីងមកឈរនៅស្ងៀមមកគេកណ្ដាលសបាយដឹងទៅចឹងណាត់កូនឯងអីវាតើតើនៅពេលដែលគេបោកប្រាស់វាម្ដងពីរដងវាដល់ដឹងខ្លួនហើយថាមិនគួរຕົកចិត្តមនុស្សមានងាយទេអរទេម៉ែញុំមិនឲ្យណាគេធ្វើបាក់សបាយដឹងឯងណែណាត់កូនឯងអត់ឃើញទេតែចិត្តគេចង់ទៅទោះបីកូនឯងទៅកាន់ដៃកាន់ជើងគេមកវិញក៏គេមិនមកដែរអញ្ចឹងល្មមៗបានហើយឈប់កាន់ជើងគេទៀតឈប់ឈួតតែបានហើយទៅទៀតគាត់ធ្វើបាក់ស្បែករឿងខ្លាំងណាស់ត្រូវអត់គាត់ធ្វើមិនខ្លាំងប្រហែលទេមិនសូវខ្លាំងយ៉ាងម៉េចបាក់ដៃយ៉ាងចំពេញនឹងឯហ្នឹងគាត់ធ្វើនេះលើសពេកហើយណាគាត់មិនខុសទេខ្ញុំខ្លួនឯងជាអ្នកខុសដែលគ្មានពុកម៉ែដូចជាគេយ៉ាងណាក៏គាត់ធ្វើល្អនឹងខ្ញុំដែរហើយថែមទាំងឲ្យបាយខ្ញុំបីពេលហូបទៀតតែគាត់ធ្វើនេះលើពេកយ៉ាងណានឹងតូចឲ្យបងប្រឹងជំនួសអត់កុំអីណាខ្ញុំមិនចង់ឲ្យគាត់ចេះស្ដីថាខ្ញុំនេះជាក្មេងល្មើកូនទេដែលខំចិញ្ចឹមបែរជាមិនដឹងគុណយ៉ាងណាក៏ខ្ញុំមិនមែនជាកូនគាត់ដែរទៅគាត់ធ្វើបែបហ្នឹងណានេះគាត់តែចលេះហេកូនមិនកូនមានសំខាន់ទេសំខាន់ឥឡូវនេះគាត់ធ្វើខុសច្បាប់ហើយកុំអីណាបងខ្ញុំចង់មានរឿងជាមួយគាត់ទេនាងតូចកុំគិតច្រើនណាបងនៅក្បែរនាងតូចហើយអញ្ចឹងបងនឹងជួយលើកទៅចិត្តនាងណាអញ្ចឹងនាងតូចក៏ដូចគ្នាដែរត្រូវតែរឹងមាំហើយជំនះឧបសគ្គទាំងឡាយបើសិនជាអ៊ំនាងតូចនៅតែវាយធ្វើបាបនាងតូចទៀតបងសន្យាថាបងនឹងយកនាងតូចចេញពីទីនេះហើយនឹងគ្មានអ្នកណាគេធ្វើបាបនាងតូចដាក់សម្ពាធនាងតូចវាយនាងតូចទៀតទេហើយនាងតូចក៏អាចចូលរៀនបានដូចគេដែរបងនិយាយនេះការប៉ັດមែនហើយមុខបងនេះដែរនិយាយលេងពីអង្កាលហ៎បើបងនិយាយលេងខ្ញុំវាយបងណាអើមានឡើងតូចខ្លួនឡើងទឿនេះចង់វាយបងទៀតហ៎ឥ
ឡូវរៀងងាយដែរយើងចាំជួបគ្នាថ្ងៃក្រោយណាហើយខ្ញុំនឹងចាប់បងនៅទីនេះបងនៅម្លេខ្ញុំណាគឺបងត្រូវបងមានរឿងអីមែនខ្ញុំគួរប្រាប់នាងឬអត់នោះថាខ្ញុំមិនចាក់ចេញពីទីនេះបងមានបញ្ហាអីទេបើសិនជាយើងមាននិស្ស័យយើងជួបគ្នាទៀតហើយចង់មានន័យថាគឺបងមកជួបនាងទូចរហូតហ្នឹងណាណិតហើយកូនឯងនៅថ្មឹងថ្មឹងធ្វើអីលំហាត់មិនព្រមធ្វើហើយពេលណាហើយទៅខ្ញុំគ្មានអារម្មណ៍ទេម៉ែពេលណាតើបងសប្បាយរឿងត្រឡប់មកវិញទេម៉ែខ្ញុំមិនបាក់ក្នុងចិត្តទេណែកូនឯងចាំបាច់គិតវិវាច្រើននឹងស្អីវាមិនស័កសមឲ្យកូនឯងគិតវិវាទេបើវាសម្រេចចិត្តតែចេញទៅហើយឲ្យចេញទៅព្រោះវានេះចូលចិត្តរាប់អានតែពួកអ្នកមាននេះសុំមិនសួរឡើយហ្នឹងកំពុងតែតោងទៀមជាមួយនឹងក្មេងៗប្រុសអ្នកមានផងក៏មិនដឹងគាត់ឯងជប់កុរវាទៅឲ្យវាទៅណាទៅចាំមកណាស់នឹងទៅបញ្ញាចូលទៀតទៅក្ដៅបើចេញទៅហើយមិនព្រមតើបាត់ទៅចាំអាចត្រឡប់មកវិញទៅអីទៀតលៀងឲ្យលឿនហើយប្រញាប់ទៅប្រមូលអីវ៉ាន់កៅអៅអីហ្នឹងចេញពីផ្ទះយើងយប់ហ្នឹងហើយហាមកុំឲ្យកូនប្រុសយើងដឹងឲ្យសោះតើកូនប្រុសយើងដឹងអាចនឹងហាមនឹងឯងត្រឡប់មកវិញដឹងអត់បងជឿថាស្បាយនឹងទៅមួយខ្មៃនោះបងជឿរីខាត់ស្បាយនឹងបាយរឿងនៅទីអត់ខ្ញុំទៅរកដល់ហាងតែអត់ឃើញអញ្ចឹងហើយក៏ខ្ញុំតាមដល់ទីនេះទៅណែយើងប្រាប់ឲ្យតាថាយើងមិនដឹងទេហើយយើងក៏មិនបានយកខ្សែទៅចងជើងវាទុកមិនឲ្យវាទៅណាមកណាដែរអីស្ដាប់បានទេអ្នកមីងជួយខ្ញុំម្ដងទៅណាឲ្យខ្ញុំបានជួយស្បាយរឿងព្រោះថាខ្ញុំជិតទៅនៅបរទេសវិញហើយ